ទស្សនិកជនជាទីគោរពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលហៅកថាកើជបើបានសម្រេចកែសម្រួលខ្លឹមសារមួយចំនួននៅក្នុងសៀវភៅសម្រាប់អ្នកចោះឈ្មោះបោះឆ្នោតឆ្នាំ2021និងកែសម្រួលខ្លឹមសារមួយចំនួននៃផែនការមេការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023 គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាកោជបបានសម្រេចកែសម្រួលខ្លឹមសារមួយចំនួននៃសៀវភៅសម្រាប់អ្នកចោះឈ្មោះបោះឆ្នោតឆ្នាំ2021និងកែសម្រួលខ្លឹមសារមួយចំនួននៃផែនការមេសម្រាប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2021ហើយបានឯកភាពជាគោលការណ៍លើប្រតិទិននៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2021តាមរយៈសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃកិច្ចប្រជុំរបស់គណៈ
ទីបានបញ្ជាក់ថាគណៈបកនយោបាយដែលមានបំណងចូលរួមការបោះឆ្នោតត្រូវដាក់ពាក្យសុំចុះបញ្ជីគណៈបកនយោបាយឆោឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឆោឈ្មោះតាមទម្រង់បែបបទដែលកំណត់ដោយកោះចុបការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7និងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023